ួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះមានវីដេអូមួយចែកជូនបងប្អូនដោយសារតែអត់ធ្វើការទេទីមួយណាហេទឹកឡើងស្លាក់ឥឡូវយើងទៅងាកមើលមីធីមបន្តិចបាទតោះ1 2 3 let's go សួស្តីធីមចាក់យើងទាំងអស់គ្នាបាទថ្ងៃនេះមេឃភ្លៀងមួយមេធីមយើងណាអូពេញលេខហ្នឹងណាបានថ្ងៃតិចឥឡូវហ្នឹងណាមេធីមគាត់ទៅសម្អាតជើងទេដោយសារតែជើងទេហ្នឹងមេឃភ្លៀងទៅវាច្រោះដាច់ហ្នឹងណាធីមយើងធីមគ្រឿងចាក់យើងអស់គ្នាណាអូដល់តោះហ្នឹងមកណាធីមយើងណាទឹកពេញណាពេញណីហ្នឹងឥឡូវឥឡូវអីហ្នឹងគឺឈរជើងហ្នឹងបងអឺធីមយើងបាទហ្នឹងហើយហើយឡានឪក៏ឈរជើងធីមយើងណាហ្នឹងហើយហើយក៏មីកងបុលក៏នៅរួចដែរធីមយើងនេះហ៎យើងអំបុលឈរជើងហើយណាជាងក៏អត់មកធ្វើតែអំបុលនេះទេដោយសារតែមីឃ្លីយប់មិញវារឿងសំណំដែរណាបងប្អូនអញ្ចឹងយើងមកមើលមេធីមយើងដែលកំពុងតែសម្អាតជើងទេនេះណាឥឡូវយើងហើយឆ្លើយតិចដោយសារតែថ្ងៃក្តៅវាមានស្ថានភាពវាខ្លាំងឥឡូវធីមយើងណាខ្ញុំថតពីចម្ងាយទៅហ៎ថតពីកន្លែងនេះទៅដោយសារតែយើងមិនអាចចុះដីទេបងប្អូនបាទដោយសារតែវាចុះដីទៅវាស្អិតជើងបងប្អូនស្អិតមិនថាយើងខ្លាចស្អិតទេណាគាត់ថាយើងវាមិនចង់ប្រឡាក់ជើងឡាក់អីចឹងណាវាណាមួយវាទឹកវាមិនសូវមានមានអីចឹងបងធីមយើងណាយើងសំចៃដែរទឹកណាមួយវានៅចិត្តទេទឹកគាត់ថាយើងវាវាខ្លះយើងចង់នៅស្រឡះមួយថ្ងៃចឹងទៅបើជាខ្សែយើងអត់ធ្វើការធ្វើងារហ្នឹងហើយដោយសារតែមិនភ្លៀងឥឡូវធីមយើងមកមើលមីធីមយើងមកកំពុងតែសម្អាតជើងទេចង់ដឹងថាយ៉ាងម៉េចដែរបងប្អូនអើយណានេះបាទឥឡូវថតពីថ្ងៃធីមយើងអើយថតពីថ្ងៃទេដោយសារតែអ៊ំម្ចាស់ដីហ្នឹងគាត់មកមើលថាដោយសារតែមេឃភ្លៀងហ្នឹងយ៉ាងម៉េចហើយក្រុមធីមគ្រឿងចក្រយើងណាថាធ្វើការរួចឬក៏មិនរួចតែឲ្យតែធ្វើរួចទេបាទឲ្យធ្វើរួចទេលោកត្រាឃើញចាក់ស្ដែងថាអូមិនភ្លៀងបាក់ទឹកបាក់ដីអាហ្នឹងទៅលេងមុខអាហ្នឹងទៅលេងរួចបណ្ដោយណាណាថតទៅថតមកកលឹងទៅកលឹងមកទីជើងណាដោយសារតែយើងគ្មានទីតាំងថតអីទេមានទីតាំងថតឲ្យបងប្អូនទស្សនាលេងតែថ្ងៃណាដែលខ្ញុំបានធ្វើការអញ្ចឹងទៅយើងឆ្លៀតថតមួយផ្លែទៅណាឥឡូវបងប្អូនធីមយើងគ្នាយើងណាកុំភ្លេចចុចតាមដាន page ខ្ញុំពុជមកអាចចុច share ពុជមកហ្នឹងហើយហើយក៏សូមអរគុណដែរសម្រាប់ការគ្រប់គ្រងនិងសម្រាប់ការ share សម្រាប់ការអឺស្រឡាញ់ដូចជាខ្ញុំផុសចែកជូនវីដេអូបន្តបន្ទាប់ដើម្បីឲ្យបងប្អូនដឹងពីសកម្មភាពដែលកន្លែងខ្ញុំធ្វើការណាធីមយើងបាទ។